គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការ downgrade ពិតៗរវាង iOS នេះគឺជា iPhone 8 Plus ឬក៏ iPhone 8 Plus យើងអាចឆែកមើល version របស់វាបានដោយយើងចូលមក setting general បើយើងនឹងឃើញថាពេលនេះគឺ iOS របស់ iPhone 8 Plus នេះគឺ 16.1 នេះបងប្អូនឃើញ model នេះគឺ 8 Plus ឥឡូវហ្នឹងខ្ញុំចង់ downgrade វាមានន័យថាទម្លាក់ version វាមកវិញឥឡូវយើងចង់ដឹងពិតគាត់យើងដោតចូល 3 util ទៅវានឹងបង្ហាញហើយអូខេនេះបងប្អូនឃើញទេនេះគឺជា iPhone 8 Plus iPhone 8 Plus 64G ណាពណ៌ទឹកប្រាក់ហ្នឹងឯងនេះគឺពណ៌ទឹកប្រាក់ហើយ version វាបច្ចុប្បន្នគឺ 16.1 នេះគឺជា version បច្ចុប្បន្នវាហើយឥឡូវហ្នឹងយើងអាចចូលមើលនៅលើ online តើ online វា version ប្រហែលយើងអាចចូលបានអញ្ចឹងដោយការ check ចូលទៅ website មួយណា ចំតិច IPSWឥឡូវយើងចូលមកមើល Istanbul firmware ដែលជា Istanbul គឺមានន័យថា firmware ដែលអាចប្រើបាន 8 Plus ណានេះ 8 Plus global ក៏ដូចជា GSM ដែរឥឡូវចូល 8 Plus global ទៅនៅពេលយើងចូលមកមើលក្នុងនេះនេះ version របស់វាដែលអាចប្រើបានបច្ចុប្បន្នគឺ 16.1.1 និង 16.1 អញ្ចឹងមកខាងក្រោមនេះ 15 អាពណ៌ក្រហមនេះមានន័យថាយើងអត់អាចបរាយឬក៏បុកចូលទេដែលអាចបុកចូលបានគឺជា version ពណ៌នេះណាពណ៌នេះហើយមាន 2 version ហើយឥឡូវទូរស័ព្ទមួយនេះដែរគឺវាស្ថិតនៅក្នុង version 16.1 ឥឡូវខ្ញុំចង់ទម្លាក់ version វិញណាខ្ញុំចង់ប្រើ version មួយនេះវិញ version 15.6 វិញអញ្ចឹងចាំមើលតើវាទម្លាក់បានអត់ចំពោះ version iOS តើយើងអាចធ្វើបានអត់ដំបូងឡើយបងប្អូនបើកដោតទូរស័ព្ទជាប់នឹង digital អញ្ចឹងមកហើយបងប្អូនត្រូវឆែក driver ផងដើម្បីឆែក driver បងប្អូនចូលកន្លែងនេះមកហើយបងប្អូនត្រូវតែ install ណាត្រូវតែ install របស់វានេះចុចកន្លែងនេះមកដើម្បី install driver ណាតែខ្ញុំ install ហើយយើងចូលទៅវិញហើយយើងទម្លាក់ version អញ្ចឹងបងប្អូនចុចកន្លែងនេះមកហើយបងប្អូនរើសយកកន្លែងនេះណារើសយកកន្លែងនេះហើយនេះគឺជា version ដែលយើងត្រូវ restore ទម្លាក់គឺ version 15.6 ចឹងបងប្អូនចុចកន្លែងនេះមកនេះចូលហើយចឹងបន្ទាប់ពីចូលហើយបងប្អូនអាច retain user data នេះក៏បាន quick ក៏បានឥឡូវខ្ញុំដាក់ quick តែហ្មងទៅអូខេចាំមើលតើយើងអាចទម្លាក់ version បានអត់ឥឡូវជាលទ្ធផលគឺយើងត្រូវតែរងចាំទាំងអស់គ្នា version នេះគឺ 16.1 ជាមួយយើងទម្លាក់ចប់វានៅ version ប្រមាណអញ្ចឹងបងប្អូននៅចាំទាំងអស់គ្នា
Bảo ok là bắt đầuពីយើងបាន downgrade មកកាលមុនកន្លែងនេះគឺនេះកន្លែងនេះណាបងប្អូននេះកន្លែងនេះគឺវាបង្ហាញ version 16.1 ឥឡូវយើងបាន downgrade វាមក version 15.6 វិញអញ្ចឹងណាអានេះហើយគឺជាវិធីដែលយើង downgrade អញ្ចឹងនេះគឺជា file របស់វាដែលយើងអាច downgrade ប៉ុន្តែត្រូវចាំថាមុននឹង downgrade បងប្អូនត្រូវចូលមកកន្លែងនេះអស់ចូលមកកន្លែងនេះសិន toolbox នេះហើយចុចកន្លែងនេះមកហើយយើងត្រូវ install ឬ repair driver អីទាំងអស់ក្នុងនេះអស់សិនចឹងណានេះចឹងណាបងប្អូនឃើញទេមិញ iPhone 8 Plus 64G ពណ៌ទឹកប្រាក់ហ្នឹងគឺ version វា 16.1 ឥឡូវហ្នឹង iPhone 7 Plus iPhone 8 Plus ឬ 8 Plus 64G ពណ៌ទឹកប្រាក់នេះ iOS version របស់វាគឺ 15.6 អញ្ចឹងយើងដូរពីអាពុះមកទៀតវិញធម្មតា iPhone វាពិបាកណាស់នៅក្នុងការចឹងនិយាយថានៅក្នុងការដែលយើង downgrade បើ upgrade វាស្រួលមានន័យថាបើតម្លើង version វាស្រួលតែតម្លាក់ version គឺវាពិបាកតែពេលនេះគឺយើងអាចធ្វើបានស្រួលមែនតើអញ្ចឹងណាដោយបងប្អូនឃើញស្រាប់ខ្ញុំធ្វើឲ្យបងប្អូនឃើញអញ្ចឹងណាឥឡូវវាចេញមកដល់ហើយវាស្ថិតនៅក្នុង version ដែលយើងចង់បាននឹងឯងអញ្ចឹងតាក់ទងការ active តទៀតនោះបងប្អូនគ្រប់គ្នាក៏ដឹងហើយយើងត្រូវចុច next អញ្ចឹងណាហើយទូរស័ព្ទនេះច្បាស់ណាស់វាជាប់ iCloud ហើយចុចបំជាប់ប៉ុន្តែវាអត់ខ្វល់ទេដោយសារ iCloud វានៅក្នុងដៃខ្ញុំស្រាប់អញ្ចឹងណាខ្ញុំអាចunlock វាបានទេអីទេដោយសារខ្ញុំចាំ account អញ្ចឹងណានេះគឺខ្ញុំយកទូរស័ព្ទខ្លួនឯងមកតេស្តឲ្យបងប្អូនមើលតែម្ដងឃើញនេះវាជាប់ iCloud ហើយអូវា skip អូខេប៉ុន្តែ activation fail អញ្ចឹងណាមានន័យថាដោយសារទូរស័ព្ទយើងនឹងវាជាប់ iCloud តែអីទេហើយអញ្ចឹងសូមបញ្ជាក់ប្រាប់បងប្អូនថាគឺវាចឹងឯងនេះរបៀបទម្លាក់ version ហ្នឹងគឺចឹងដូចបងប្អូនឃើញអញ្ចឹងយើងធ្វើចឹងមកអត់បញ្ហាទេបាទនេះអត់ទៅទេដោយសារវាជាប់ iCloud ចឹងបាទអរគុណច្រើនបងប្អូនអរគ្នាបាទ